ថាពួកគេមិនសង្ស័យពីសមត្ថភាពរបស់ខ្ញុំអីទេអញ្ចឹង ព្រោះតែបងជាមនុស្សដែលបងនាំមកហើយលោកបងជាព្យាបាលជំងឺឲ្យបងទៀតអញ្ចឹងជាគ្នាឯង ពួកអញជាចាក់គេយ៉ាងនេះហ៎ គាត់ឲ្យពួកយើងទៅស្លាប់ខ្ញុំក៏មិនអាចព្រិចភ្នែកតិចដែរ ពួកគេពិតជាល្អយ៉ាងនេះមែនទេ លោកគាត់ណារបស់នេះរបស់យើងចេញពីត្រកូលនេះដែលជាត្រកូលអភិជននៅអាជីពធំបណ្ដាគឺជាមនុស្សត្រកូលគូគឺជាត្រកូលអ្នករៀនសូត្ររបស់នេះគឺច្បាស់ជាអាចប្រឡងធ្វើជាមន្ត្រីនិយាយពីក្បាច់គុណគឺជាប់លេខ1ហ្មងក្នុងចិត្តគឺវិន័យគឺមានបញ្ញាហើយនឹងក្បាច់គុណហើយជាអ្នកទី1ដែលធ្វើជាម្ចាស់សំណាក់អញ្ចឹងបងល្អទេគាត់ថាឡើយខាងក្រៅសូម្បីសមាជិកស្រីនៅក្នុងសំណាក់លីតែចង់រៀបការជាមួយនោះយ៉ាងហោចណាស់ក៏មានរាប់រយនាក់ដែរ មែនទេមានពាក្យមួយឃ្លាអញត្រូវតែចាំទុំមួយជីវិតនេះកុំឆ្លាស់មនុស្សប្រុសដល់ងាយឲ្យសោះប៉ុន្តែត្រូវតែមានកូនម្នាក់ដែលជារបស់ឯង ទីបំផុតអូនចំនួនមួយព្រមហាបងនិយាយហើយខ្ញុំអារម្មណ៍ខ្លាំងណាស់តាមពិតខ្ញុំក៏មិនទៅបងនោះទេឯសម្ដីក៏ព្រោះទៀតផង កុំហៅខ្ញុំបាញ់នេះអី កុំចិត្តសាហាវនេះអីថ្ងៃនេះថ្ងៃល្អមែនទែនថ្ងៃទី1ដែលប្រតិសមានធ្វើដំណើរជាមួយអូនចំនួនមួយ ចំណុចសាររបស់លោកឲ្យត្រង់ជីបចោជីជាចំណុចសាររបស់លោកឲ្យត្រង់ជីបចោជីមិញ របស់ថាទៅហេតុអីពួកគេវាយគ្នាអញ្ចឹងហេតុអីទៅ ចចកថ្មីចូលក្នុងវងចចកទោះបីជាមានចចកណែនាំក៏ត្រូវបែងចែកពីលំដាប់លំដោយជាវាថ្ងៃក្រោយរញ៉េរញ៉ៃ អូខ្ញុំយល់ហើយអញ្ចឹងរបស់គឺជាមេចចកអញ្ចឹងបងយូអ៊ីគឺជាបងចចកទី2ហាប់ខ្ញុំមិនមែនជាព្រិនរីទេខ្ញុំចង់ធ្វើជាចចក អ្នកអម្ចាស់ម្នាក់នេះគឺជាយិនយូអ៊ីគឺជាអ្នកគ្រូដែលខ្ញុំបញ្ចេញមកគេបង្រៀនដល់អ្នកអម្ចាស់គេដឹងច្បាស់ពីនគរអានទៅធ្វើយ៉ាងម៉េចអូ ថ្វាយបង្គំអ្នកអង្គម្ចាស់ក្រាបឡើងមកអ្នកម្ចាស់នេះហេតុអីលោកមិនពិភាក្សាជាមួយពួកយើងសិនក៏ប្រំនោះតាមចិត្តព្រោះតែអ្នកអត់អង្គការអង្គរៀនគេមិនបានល្អនេះខាងផងមែនខ្ញុំជាចំណុចរបស់ព្រះមហាសីឆ្នាំនោះធ្លាប់ដាក់តាមព្រះនាងច្បាស់ផ្សេងយ៉ាងពេញរបស់អង្គចុះមន្ត្រីស្រីវិញទៅនេះវិញ បាទ ហេពួកលោកស្អីហ្នឹងណែខ្ញុំ លោកចាស់ថារឿងនេះចាំទៅវិញ ពួកលោកគ្មានជំរឿទេនេះមិនជាការពិភាក្សាទេជាការផ្ដល់ដំណឹង មិនខុសទេខ្ញុំមិនមែនទេយើងយើងឲ្យគេធ្វើគ្រូបង្រៀនរបស់យើងនេះគឺជារាជបញ្ជារបស់យើង អ្នក នាងកំពុងតែសរសេរអីហ្នឹង ក្នុងរាជការនគរអានគ្មានអ្នកធំណាខ្លះបន្តិចទេអ្នកអង្គចាស់ត្រូវសូត្រអញ្ចឹងហេតុអីអ្នកអង្គចាស់មិនខ្លាចខ្ញុំមិននេះកំសាកយ៉ាងនេះនិយាយស្ដីក៏ត្រដិតចុកគ្នាដែរមិនក៏ខ្លាចមកស្រាប់តែឲ្យខ្ញុំនៅវិញអញ្ចឹងចាំនិយាយទេ ព្រោះតែនេះមកដល់ក៏អាចបង្ក្រាបមន្ត្រីស្រីវិញបានមន្ត្រីស្រីម្នាក់នោះគេគេតឹងតែងខ្លាំងណាស់ គេខ្លាចតែអ្នកអង្គចាស់ហ៎ពិតជាយកមកចោះចាក់ចំកន្លែងដែលគេមើលមិនឃើញមែនមនុស្សណាក៏ប្រាស្និទ្ធមួយនេះដែរហេតុអីក៏ប្រាប់នឹងយិនចឹងអញ្ចឹង ខ្ញុំខ្លាចបងយិនចេះពិបាកហើយមន្ត្រីស្រីមីងក៏ព្រោះតែរំលឹកឲ្យខ្ញុំយកចិត្តទុកដាក់ស្ដាប់ការបង្រៀនបី ជីននោះ បាទ ផ្ញើសារទៅឲ្យមនុស្សដាក់បញ្ចូលមន្ត្រីស្រីមីងទៅវិញខាងមុនពេលដែលទៅដល់រាជធានីមកចូលចាប់ឆ្អឹងរបស់សំណាក់លាវតាមពួកឯងមួយថ្ងៃបែរបញ្ចូលមួយថ្ងៃក៏មិនដល់ខ្វះដែរ បាទ អ្នកអង្គចាស់ចំអីហ្នឹង បងយូអី អមញខ្ញុំស្ដាប់លើយិនលូនិយាយអរគុណនេះម្យ៉ាងទៀតប្រហែលឆ្នាំនេះខ្ញុំខានជួបអាអ៊ីនយូឯងជាភាពធ្វេសប្រហែសរបស់ខ្ញុំ អ្នកមិនស្និទ្ធដែលធ្វើបានមនុស្សស្រីនៅក្នុងជីវិតលោកមិនដឹងជារឿងធម្មតាណា ចែកដល់5នាទីបន្តិចក្រៅពីក្រុមឈ្មួញនៅក្នុងក្រុមបេសកជននិងមានបងប្អូនក្រុមមីឃី លោកមិនសួរខ្ញុំថារឿងគេយ៉ាងម៉េចទេ រឿងនេះមិនច្បាស់សួរនោះទេបើខ្ញុំបានជឿរឿងឲ្យនេះបង្រៀនគេហើយនោះប្រកាសជា5មុខមិនសង្ស័យយ៉ាងទៀតនឹងមាននរណាអាចយកទៅច្បាប់នគរដូចជានាងទៅ ខ្ញុំបានចាក់ចែងពីនគរអាន5ឆ្នាំហើយ ក្រែង5ឆ្នាំនេះនាងកំពុងធ្វើចាប់សបង្រៀនអ្នកអង្គចាស់គឺគ្រប់គ្រាន់អមញមិនទាន់ជាចំទេជាវាមានបញ្ហានៅចំមុខក្រុមបេសកជនខ្ញុំប្រកាសជាអាចប្រកាសនាងគឺជាសមាជិកស្រីរបស់សមាលីតា ហេតុអីក៏ប្រាប់ពួកគេតាមត្រង់ថាខ្ញុំជាចាត់ចោលរបស់អង្គរៈក្រហម ព្រោះខ្ញុំគិតថានៅក្នុងលោកនេះគ្មានស្រីណាម្នាក់ដែលឲ្យគេទុកខ្លួនឯងជាមនុស្សដែលក្បត់នឹងខ្លួនប្រាណខ្លួនឯងនោះទេនាងក៏ដូចគ្នា បើកុំតែតច្រកខ្ញុំចង់ធ្វើជាចាត់ចោលដែលលះបង់ខ្លួនប្រាណតាមប្រវត្តិមនុស្សប្រុសនោះទេ ក្រែងពិសេសគឺឈិនចា គេស្អប់អង្គរៈអាក្រហមខ្លាំងណាស់មិនអាចឲ្យបែកការនោះទេ លោកម្ចាស់នេះពិតជាមកចាត់មែននិយាយទៅលោកអានមានប្រមាណ លោកនេះ 40 ខ្ញុំចេះលោកអានមានកោសម្ព័ន្ធធំបីកោសម្ព័ន្ធសាស៊ីកោសម្ព័ន្ធសាតុងហើយនិងកោសម្ព័ន្ធសា អញ្ចឹងអ្នកដែលមានការរាប់អានជាមួយក្រាបអត្រាទី2នោះជាកោសម្ព័ន្ធមួយណា គឺកោសម្ព័ន្ធសាស៊ី សង្គ្រាមនៅកំពង់ផែធានមុនកន្លែងដែលត្រូវជនជាតិអន្តរជាតិយកបានធ្វើកម្មអ្នកខ្លះទៅ ខ្ញុំ ចាប់ពីថ្ងៃស្អែកទៅเราจะไปហូបបាយងាយហើយបើរៀនថែមវិជ្ជាទៀតបើខុសទៀតចម្លងបលដងបន្តដល់ខ្ញុំ ស្រីស្អាតមើលទៅពិតជាចិត្តទៅហៅវិញអ្នកអង្គម្ចាស់ប្រនាងទៅគឺជាព្រះបត្រាធុចដែលអ្នកបណ្ឌិតទុំខ្លួនចិញ្ចឹមដល់ធំលោកផងក្រែងបងជួយនឹងអ្នកអង្គម្ចាស់ជំសម្រងគ្នាណាស់អត់មិនអ្នកអង្គម្ចាស់ជុំទៀតហើយ អ្នកដែលជាគ្រូប្រកាសជាព្រះគុណនឹងអំណាចថ្មីថ្មីតែយូរអីជួយពិន័យមន្ត្រីស្រីមីងឲ្យអ្នកអង្គម្ចាស់ប៉ុន្តែមិនបញ្ជាក់ថាគេអានគ្រូនោះទេតែយើង អ្នកអង្គម្ចាស់សុំសាមកបាយនេះទៅ